បាទសូមស្វាគមន៍មិត្តមិត្តនៅតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះ Channel Server បានមកនាំមកជូននូវអត្ថបទថ្មីមួយទៀតហើយបាទចង់ដឹងថាអត្ថបទនេះនិយាយអំពីអីជូនទៅទស្សនាទាំងអស់គ្នាបាទអត្ថបទមួយដែលនិយាយអំពីវិតនិយាយអំពីយុទ្ធចិន្តាបាទចង់ដឹងថាអត្ថន័យទស្សនាយ៉ាងណាយើងទៅតាមដានទាំងអស់គ្នារាជធានីភ្នំពេញពិធីការនីវិតកញ្ញាវិតត្រូវបានទស្សនិកជនទទួលស្គាល់ថាមានវោហារស័ព្ទក្បោះក្បាយពីរោះត្រតុនទេពកុសលនេះបានធ្វើឲ្យវិតមានការងារច្រើនដោយតែងតែធ្វើកម្មធ្វើពិធីការនីក្នុងកម្មវិធីតូចធំរបស់ក្រុមហ៊ុននានាកាលពីពេលថ្មីថ្មីកន្លងមកនេះវិតឲ្យដឹងថាការចេះដឹងផ្នែកមុខជំនាញជាវិធីការនីដែលនាងខ្ញុំអាចនិយាយអែនអនជាមួយនឹងក្បាលមីក្រូបានគឺសុទ្ធសឹងតែជាការចង្អុលនិងបណ្ដោះបណ្ដាលរបស់បងស្រីយុគចិន្តាដំបូងនាងខ្ញុំគ្រាន់តែជាអ្នកបង្ហាញម៉ូដដើរនៅលើវេទិកាតែប៉ុណ្ណោះលុះក្រោយមកបងស្រីយុគចិន្តាគាត់ឃើញនាងខ្ញុំមានសម្លេងល្អទើបឲ្យនាងខ្ញុំនិយាយសាកល្បងទៅគាត់ស្ដាប់បន្ទាប់មកស្រាប់តែគាត់និយាយថាគាត់នឹងជួយបណ្ដោះបណ្ដាលឲ្យនាងខ្ញុំចេះយល់ពីរបៀបធ្វើពិធីការនីរឿងដំបូងគឺនាងខ្ញុំមិនដែលគិតថាខ្លួនចេះហើយអាចស៊ូបានទេគ្រាន់តែគាត់ប្រាប់កាន់តែមិនទុកចិត្តទៀតទៅហើយអស់រយៈពេលជាង3ខែនាងខ្ញុំបានរៀនសូត្រជាមួយនឹងបងស្រីយុគចិន្តារហូតអាចបិចយកចំណុចជាច្រើនដែលផ្ទេមកដល់នាងខ្ញុំមូលហេតុនេះហើយរាល់ពាក្យពេចន៍អប់រំព្រានប្រដៅពេលបំពេញការងារនៅតែបានគាត់ជួយប្រាប់ពីអ្វីដែលល្អអ្វីដែលអាក្រក់រហូតអាចស្ទាត់ជំនាញបានយ៉ាងរលូនមកដល់សប្តាហ៍ថ្ងៃនេះកត្តាទាំងនេះហើយទើបនាងខ្ញុំនៅតែចាប់ទុកបងស្រីយុគចិន្តាជារៀមច្បងដ៏ល្អមានគុណធម៌ចេះចែករំលែកចំណេះដល់ប្អូនៗចំនួនក្រោយបានបាទចំពោះព័ត៌មាននេះ Channel Server ក៏សូមបញ្ចប់ត្រឹមប៉ុណ្្នេះបាទបើសិនជាមានព័ត៌មានអីបន្តទៀត Channel Server នឹងនាំជូននៅអត្ថបទថ្មីៗមកដល់ពុកម៉ែបងប្អូនទាំងអស់គ្នាមកស្ដាប់ទាំងអស់គ្នាដែរបាទបាទសូមអរគុណបាទសូមជួយ Subscribe ផងដើម្បីទទួលបានជាហោវីដេអូថ្មីៗពី Channel Server ទាំងអស់គ្នាបាទសូមអរគុណសូមជម្រាបលា